សូមចុចប៊ូតុង Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ សុធានៅក្នុងថ្ងៃនេះមកតាមដានព័ត៌មានថ្មីមួយដែលតាក់ទងទៅនឹងមិននឹកស្មានដល់បុរសសង្ហាខាត់វៃហាំងធ្លាក់សម្រស់ដល់ថ្នាក់នឹងធ្លាប់តែឃើញតារាសម្ដែងលោកខាត់វៃហាំងមានរូបសម្រស់ស្រស់សង្ហាមានមុខមាត់គួរឲ្យស្រឡាញ់ដោយឡែកជួបជាមួយនឹងលោកកាលពីពេលថ្មីៗនេះពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលឃើញលោកខាត់វៃហាំងប្រែទៅជាស្គមសូមបីតែមុខមើលទៅដូចមនុស្សគ្មានកម្លាំងកំហែងដែលធ្វើឲ្យអ្នកនៅជុំវិញខ្លួនមានការភ្ញាក់ផ្អើលគ្រប់គ្នានៅក្នុងថ្ងៃថតកម្មវិធីឲ្យសមាគមទ្រទស្សន៍កាលពីពេលថ្មីនេះលោកខាត់វៃហាំងបានលេចមុខជាមួយនឹងកញ្ញាស៊ីនយូប៊ីនដែលមានសម្រស់ស្រស់សោភីដែលមានប្រជាប្រិយភាពដោយអ្នកទាំងពីរបានច្រៀងរួមគ្នាថែមទៀតផងអ្វីដែលធ្វើឲ្យចាប់អារម្មណ៍ខ្លាំងជាងគេគឺលោកខាត់វៃហាំងដូចជាបាក់សម្រស់ខ្លាំងតែម្ដងសូម្បីតែមិត្តភ័ក្ដិនៅជុំវិញក៏លន់មាត់ដែរមិនគួរណាខាត់វៃហាំងធ្លាក់សម្រស់ដល់ថ្នាក់នឹងទេលោកពិតជាស្គមខ្លាំងណាស់ជាក់ស្ដែងតាមរយៈរូបភាពប៉ុន្មានសន្លឹកដែលទស្សនិកជនបានឃើញនោះគឺបានបញ្ជាក់យ៉ាងច្បាស់ថារូបសម្រស់របស់លោកគឺប្រែប្រួលខ្លាំងតែម្ដងពិតប្រាកដណាស់លោកខាត់វៃហាំងពិតជាស្រកសាច់ខ្លាំងរហូតធ្វើឲ្យមុខផតឃើញតែឆ្អឹងនិងបាក់សម្រស់ខ្លាំងទន្ទឹមនឹងនេះខាត់វៃហាំងក៏និយាយផងដែរថាមួយរយៈនេះលោកស្រកសាច់ច្រើនណាស់ឃើញស្គមបែបនេះបើទោះបីជាយ៉ាងណាក្ដីបើតាមប្រភពព័ត៌មានមួយបានបង្ហាប់ឲ្យដឹងថាលោកខាត់វៃហាំងបានទៅកែសម្ផស្សមួយកន្លែងដើម្បីធ្វើឲ្យមុខចេញជារៀងអសវីដែលគេកំពុងតែពេញនិយមបំផុតនាពេលបច្ចុប្បន្នចាប្រិយមិត្តទស្សនិកជនពិតជាចាប្លែកមែនទែនសម្រាប់តារាសម្ដែងលោកខាត់វៃហាំងដែលធ្លាប់តែមានរូបសម្រស់ស្រស់ស្អាតមាំមួនឥឡូវនេះគឺប្រែជាស្គមតែម្ដងមុខឡើងផតចាសុបីតែរៀងក៏តូចជាងមុនផងដែរតែតាមប្រភពចាបានបង្ហើបថាលោកខាត់វៃហាំងបានទៅកែសម្ផស្សឲ្យចេញមុខអសវីក៏ប៉ុន្តែនេះមិនមែនវីទេគឺស្គមតែម្ដងចាគឺគាត់ស្រកសាច់ស្គមទាំងខ្លួនស្គមទាំងមុខផងដែរចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ជាក់ប្រិយមិត្តទស្សនិកជនកុំភ្លេចជួយចុច Subscribe និងចុចរូបកណ្ដឹងផងណាសូមអរគុណនិងសូមគោរពលា